ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើម្សៅម្ទេសសម្រាប់ធ្វើគីមឈីដោយខ្លួនឯង ຈ້າຍັງຫາລະຮົດຕໍ່ຕໍ່ໄປສະງົດຫຼໍບ່ອນບັນຍັງອາດຢູ່ໄວ້ຕະກັນບານຈ້າບ່ອນບ່ອນນີ້ບັນເຕດອັນນີ້ຂ້ອຍບານຢູ່ໄວ້ຕະຫາລະຫາຈົນດໍດໍສະງົດຈັ່ງໃດຈະຢ່າໄປຫາຫາດໍປາມຖ້າຍບ່ອນບານໄດ້ສະງົດບານປານນັ້ນອັນນີ້ຍັງຍົກກອບແປຈັ່ງຄາຄາຄືບັດຢູ່ຈັ່ງຕ້ອງອັນເຕນະ ហើយយកវាទៅកិនណាណែប្រើប្រាប់កិនបងប្អូនមានកិនសេងក៏ដាក់បានណាសម្រាប់កិនយើងកាត់វាតូចតូចមកចុះបងប្អូននេះវាមាត់បានប៉ុណ្ណឹងឥឡូវខ្ញុំចង់ឲ្យវាបានតែតិចតូចតូចដូចថាម៉ាស៊ីនក្លុកបងខ្ញុំហ្នឹងវាចាស់ហើយអញ្ចឹងវាក្លុកអត់សូវបានល្អខ្ញុំយកកត្រងកន្លាលឥដ្ឋហ្នឹងមករែងវា ចាបងប្អូននេះបានហើយនេះវាមាត់អអញ្ចឹងណាពេលយើងរែងមកវាបានតែកតិចមាត់មាត់អញ្ចឹងមកអញ្ចឹងយើងអាចយកអានឹងយកធ្វើជាគីមឈីបងប្អូនម្ទេសដែលយកធ្វើគីមឈីគឺម្ទេសហ្នឹងណារូបវាសូវហឹរខ្លាំងហើយហើយពេលយើងរក្សាវាគឺយើងច្រកក្នុង កឡមួយមកកឡអបិតចិត្តណាហើយរកមួយយើងច្រកថងប្រហែលណាហើយពោះកតិចដែលវាអត់សូវម៉ត់ណាយើងអាចយកវាទៅកឡប្រដងទៀតដើម្បីវាម៉ត់តែនេះខ្ញុំទុកប្រើដូចជាយើងដាក់នៅក្នុងម្ហូបផ្សេងៗណាចាអញ្ចឹងខ្ញុំសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់ខ្ញុំហើយបងប្អូនក្រិច Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្តទៀតចាសសូមអរគុណសូមជម្រាបលា